សួស្តីទាំងអស់គ្នាជួបគ្នាបន្តទៀតជាមួយនឹងសាច់រឿងពីទេវតាមកធ្វើជាប្តីអូនភាពបន្តនៅក្នុងភាពនេះគឺរឿងល្អមើលតិចអស់សំណើជាមួយលោកម្ចាស់គូជាមួយនឹងលោកស្រីមូហឺថាងនឹងហើយកុំខាត់ពេលយូរទៀតណាតាមបានទស្សនាជួយដូចជាស្ដាប់ជាមួយនឹងការសម្ដែងរបស់អេដមីនដូចតទៅបន្ទាប់ពីប្រយុទ្ធគ្នាជាមួយនឹងលោកគ្រូហុងម៉ៅនឹងឯងនៅពេលនេះលោកគ្រូគូនឹងគាត់មានរបួសប៉ុន្តែត្រូវបានទូប្របិតយើងដែរជាអ្នកកំឡោះវ័យក្មេងនេះព្យាបាលឲ្យនៅពេលហ្នឹងលោកស្រីមូរងគាត់និយាយថាអ្នកប្រុសចាងគឺពិតជាមនុស្សប្រុសលក្ខសមត្ថភាពពិតមែនសមត្ថភាពស្មានមិនដល់តតែសោះនៅពេលហ្នឹងទូប្រុសគាត់ក៏តបទៅវិញថាលក្ខសមត្ថភាពអីមកពីកន្លងមកហ្នឹងខ្ញុំមិនដែលដោះស្រាយរឿងកបិកកពុកមកវាយគ្នាជាមួយមនុស្សអន់អន់ចឹងទេពូគាត់និយាយនៅក្នុងដំណែងគាត់គឺជាអនាគតព្រះអិនអញ្ចឹងការងារកបិកកពុកបញ្ជុំជាមួយនឹងវិសាទូចតាគាត់មិនដែលធ្វើណាគាត់ឲ្យតែកូនចៅដែលជាទេវតាធម្មតាធម្មតាទុបទល់អញ្ចឹងណានៅពេលហ្នឹងលោកគ្រូគូគាត់ក៏និយាយថាបើធៀបក្នុងក្រុងចាំងឆឹងនេះលោកម្ចាស់លោកគាត់គឺឋានៈលេខ1ក្បាច់គុណខ្លាំងពូកែហើយលោកគ្រូហុងលីដែលមកប្រយុទ្ធជាមួយនឹងអ្នកប្រុសនោះក៏ចាត់ទុកថាជាឋានៈទី2ដែរអញ្ចឹងលោកអាចយកឈ្នះគេត្រឹមតែមួយស្នៀតខ្ញុំពិតជាគួរឲ្យស្ងើចសាចំពោះលោកខ្លាំងណាស់ប៉ុន្តែតួប្រុសគាត់ក៏និយាយមកវិញធម្មតាធម្មតាគាត់ថាខ្ញុំអត់យកទុកជាក្នុងចិត្តអីផងរឿងអញ្ចឹងអញ្ចឹងតួប្រុសគាត់ឆ្លើយមកអមាត់ធ្វើឲ្យពីរនាក់នឹងឡើងចង់ហល់ហល់បន្តែរឿងឆ្ងល់ណាលោកគ្រូគូក៏សួរថាចុះចំណែកឯជូប៉ោស្រងនោះមិនបានជាអ្នកប្រុសជាងមិនចាត់ការគេអញ្ចឹងជាងហ្វឹងដែលគាត់បានប្រាប់ទៅកាន់អ្នកទាំងពីរថាគាត់មានឈ្មោះថាជាងបៃសុននោះក៏បាននិយាយថាបើសិនតែខ្ញុំដឹងថាទាំងជីតាទាំងឪពុករបស់ជាងប៉ោស្រងនោះគឺគាត់តែងតែធ្វើសប្បុរសធម៌កសាងសាលាកសាងស្ពានណាមួយទៀតខ្ញុំដឹងថាគ្រួសាររបស់គ្រួសារឈូនោះគឺមានតែឈូប៉ោស្រងនោះម្នាក់ទេជាអ្នកបន្តវេនមកខ្ញុំចាត់ការគេទៅតើមិននឹងមានពីណាគេបន្តវេនយកយល់ទៅដល់ឪពុកជាមួយជីតារបស់គេជាមនុស្សដែលមានចិត្តបនដែរនោះខ្ញុំលើកលែងឲ្យគេតែម្ដងទៅដល់ទៅពេលឮដឹងរឿងតាំងពីជីតាពីឪពុករបស់គេមកអញ្ចឹងលោកស្រីមុខរងគាត់ក៏អស់សំណើចកថាអ្នកប្រុសចាងគឺពិតជាមនុស្សម្នាក់ដែលមានចិត្តធម៌បរិសុទ្ធពិតមែនមិននឹកស្មានទេកំរោបានជួបណាស់ចំពោះអ្នកហាត់សិលរបស់យើងនេះម្យ៉ាងវិញទៀតបន្ទាប់ពីការប្រយុទ្ធគ្នាហើយខ្ញុំចង់អញ្ជើញអ្នកប្រុសមកធ្វើជាអ្នកគ្រប់គ្រងនៅក្នុងកន្លែងអសតដ្ឋានរបស់ខ្ញុំតែអ្នកប្រុសគិតយ៉ាងម៉េចដែរពួកយើងនឹងផ្ដល់អ្វីទៅតាមតម្រូវការរបស់អ្នកប្រុសប៉ុន្តែនៅពេលហ្នឹងចាងបៃសុនឬមួយក៏ចាងហ្វឹងទូប្រុសរបស់យើងគាត់បាននិយាយថាអត់ទេខ្ញុំទម្លាប់ដាក់ហាត់តែម្នាក់ឯងរស់នៅតែតោនៅក្នុងពិភពគុណនឹងទៅហើយដូច្នេះហើយចង់មានសេរីភាពមិនទម្លាប់នៅក្រោមបង្គាប់របស់អ្នកណានោះទេអញ្ចឹងសូមទោសផងក៏ប៉ុន្តែលោកស្រីមូរងជាមួយនឹងលោកគ្រូគូគាត់មានការព្រួយបារម្ភព្រោះឲ្យហុងលីបានស្លាប់ទៅហើយនោះអញ្ចឹងឪពុកមីឬក៏លោកពូរបស់ហុងលីនោះគាត់ប្រកាសជាមិនទ្រាំឈរមើលទេប្រកាសជាមិនសងសឹកឲ្យក្មួយប្រុសហើយពូរបស់ហុងលីនោះគាត់មានឈ្មោះថាហុងឆុងសៀវហុងឆុងសៀវនេះគឺគេទទួលស្គាល់ថានៅក្រោមតែលោកគ្រូលូតែម្នាក់ទេលោកគ្រូលូដែលបានផ្ដល់សុព្រីមការ្តមកឲ្យចាងហ្វឹងហ្នឹងណាកាលពីមុនគាត់មានក្បាច់គុណខ្លាំងជាងគេជាប្រតិចាយនៅក្នុងក្រុមចាងឆឹងបន្ទាប់មកហ្នឹងគឺហុងឆុងសៀវនឹងឯងដូច្នេះហើយទាំងលោកគ្រូគូទាំងលោកស្រីមូរងគាត់មានការព្រួយបារម្ភចំពោះសុវត្ថិភាពរបស់ចាងហ្វឹងខ្លាំងណាស់អញ្ចឹងលោកស្រីមូរងគាត់បាននិយាយថាអញ្ចឹងទៅចោះអ្នកប្រជាងចាំពួកខ្ញុំមកឃ្លាំមើលគ្រួសារហុងឲ្យមានរឿងអីកើតឡើងនោះខ្ញុំប្រកាសជាផ្ដល់ដំណឹងទៅឲ្យអ្នកប្រុសនៅក្នុងចិត្តរបស់ចាងបៃសុនយើងនេះគាត់គិតថាត្រឹមតែគ្រួសារហុងមួយគាត់ញិចដូចជាញិចសមោចចឹងប៉ុន្តែមិនអីទេបើពួកគេចង់ការពារឲ្យគេធ្វើទៅចោះលុះដល់ពេលគាត់រៀបតែងើបចាក់ចេញលៀនទាំងពីរទៅនោះលោកស្រីមូរងក៏សួរថាចុះប្រសិនបើខ្ញុំចង់ទំនាក់ទំនងទៅកាន់អ្នកប្រុសចាងតើខ្ញុំត្រូវតាក់ទងដល់របៀបម៉េចមិនយល់ទាស់ទេអ្នកប្រុសអាចមិនស្នាក់នៅក្នុងវិឡារបស់ខ្ញុំបានទីនោះគឺមានអំណោយផលសម្រាប់អ្នកហាត់សិលមានបរិយាកាសល្អម្យ៉ាងវិញទៀតបើដឹងដំណឹងអ្វីនោះខ្ញុំក៏អាចផ្ដល់ដំណឹងទៅឲ្យអ្នកប្រុសបានឆាប់រហ័សផងដែរនៅពេលហ្នឹងចាងហ្វឹងគាត់គិតក្នុងចិត្តថាខ្ញុំកំពុងតែត្រូវការកន្លែងហាត់វិជាសិលផងកន្លែងហាត់រាល់ថ្ងៃនៅមាត់ស្រះទឹកហ្នឹងមិនអំណោយផលទេម្យ៉ាងវិញទៀតគឺជាកន្លែងសាធារណៈគេអាចនឹងប្រទះឃើញគ្រប់ពេលវេលាដូច្នេះហើយគាត់ក៏ទទួលយល់ព្រមគឺទទួលយកវិឡាដែលលោកស្រីមូរងប្រគល់ឲ្យតែម្ដងទៅលុះដល់ពេលចាងហ្វឹងទៅបាត់ទៅលោកគ្រូគូជាមួយនឹងមូរងហ្នឹងគាត់និយាយនាំគ្នាភ្ញាក់ផ្អើលថាមិននឹកស្មានថាគេប្រើតែមួយស្នៀតចឹងគឺអាចកំចាត់លោកគ្រូហុងលីបានទេលោកគ្រូគូអាចជួយពិភាក្សាខ្ញុំមើលថាគេនឹងស្ថិតនៅក្នុងកម្រិតអីលោកគ្រូគូគាត់ក៏និយាយទៅវិញថាពិបាកស្មានណាស់មិនដឹងថាក្នុងកម្រិតអីនោះទេប៉ុន្តែបើខ្ញុំមើលទៅតាមអាយុរបស់គេហ្នឹងប្រកបជាមិនដល់ថ្នាក់កម្រិតទេវតាកម្រិតអតិទេពអីទេត្រឹមតែជាកម្រិតមនុស្សដែលហាក់ដូចជាសល់ដល់កម្រិតមេឃតែប៉ុណ្្នឹងឯងហើយបើយកគេទៅប្រៀបធៀបជាមួយនឹងហុងឆុងសៀវនោះខ្ញុំខ្លាចក្រែងតែពិបាកទប់ទល់ជាមួយនឹងលោកគ្រូហុងឆុងសៀវណាស់ទេមកទៅនោះក៏លើកទៅមើលនៅក្នុងគ្រួសារហុងវិញនេះហ่าគឺព្រឹទ្ធាចារ្យហុងឆុងសៀវនោះបន្ទាប់ពីបានដឹងថាក្មួយប្រុសរបស់គាត់ហុងលីគឺបានស្លាប់ក្រោមស្នាដៃរបស់អ្នកខ្លះវិញក្មេងចាងបៃសុននោះគាត់មានអារម្មណ៍ថាខឹងខ្លាំងមែនទែនមិនមកពីយើងនឹងលាក់ខ្លួននៅក្នុងផ្ទះយូពេកលែងមានពីណាគេនឹកឃើញដល់អំណាចនិងសមត្ថភាពដ៏អង់អាចរបស់យើងកាលពីមុនហើយយើងត្រូវតែសងសឹកឲ្យក្មួយប្រុសរបស់យើងមើលទៅដល់ពេលវេលាដែលយើងត្រូវតែចេញទៅក្រៅផ្ទះដើម្បីបង្ហាញអំពីមហិទ្ធិឫទ្ធិរបស់យើងនោះឲ្យពិភពគុណបានភ្ញាក់អល់សាជាថ្មីម្ដងទៀតហើយមើលទៅគាត់កាចសាហាវខ្លាំងណាស់
ចំណែកឯលោកគ្រូលុវិញគាត់ទៅដឹងថាជាងហ្វឹងបានសម្លាប់ហុងលីហើយនោះគាត់បានភ័យព្រោះគ្រួសារតកូលហុងនេះមិនមែនជាគ្រួសារធម្មតាទេគាត់នឹងក៏វិញញើតជាមួយនឹងគ្រួសារហុងនឹងដែរបើទោះបីជាគេកម្រិតទី2ក៏ដោយចំណែកឯចៅស្រីរបស់គាត់វិញមកសួរថាលោកតាតើលោកតាបានដឹងអត់ទេហុងលីបានស្លាប់ក្នុងស្នាដៃរបស់ជាងហ្វឹងបាត់ទៅហើយនៅពេលហ្នឹងលោកគ្រូលុក៏សួរទៅចៅស្រីរបស់គាត់វិញថាអើយ៉ាងមិនដែរឯងដឹងពីសមត្ថភាពរបស់ជាងហ្វឹងម្នាក់នឹងហើយមែនអត់ទេតែចៅស្រីវិញថាអត់ទេលោកតាមើលទៅគេគ្មានសមត្ថភាពបែបហ្នឹងទេមើលទៅគាត់តែយកឈ្នះនឹងសម្លាប់លោកគ្រូហុងលីនឹងបានដោយចៃដន្យតែប៉ុណ្ណោះស្រួលមិនស្រួលណាសង្ស័យតែលោកតាគឺជាអ្នកជួយគេពីខាងក្រោយក្នុងជាសង្កាត់ផងក៏មិនដឹងនៅពេលនោះលោកតាក៏អត់សំណើក៏ថាអឺតាមពិតទៅយើងក៏គិតអញ្ចឹងដែរយើងគិតថាបើអាចជួយគេបានយើងក៏គង់តែចង់ទៅជួយគេដែរហ្នឹងប៉ុន្តែវាមិនអាចនៅពេលនោះចៅស្រីគាត់ក៏ឆ្ងល់ក៏ថាលោកតានិយាយបែបហ្នឹងតើមានន័យថាម៉េចចំណែកឯឪពុករបស់ខុងមីងឆៃនៅវិញគាត់សំងំលាក់ខ្លួនបន្លំធ្វើស្លាប់អត់រយៈពេល8ឆ្នាំនៅក្នុងផ្ទះទៅហើយលុះដល់ពេលដឹងថាមានអ្នកក្លាហានវ័យក្មេងម្នាក់មានឈ្មោះថាជាងប៉ៃសុនបានសម្លាប់លោកគ្រូហុងលីដែលមានកម្រិតយុទ្ធសិលសង្កត់ថាចំណាត់ថ្នាក់លេខ2លេខ3នៅក្នុងក្រុងចាងហ្វឹងនឹងដែរហើយអញ្ចឹងគាត់មានអារម្មណ៍ថាភ័យអើខ្លាំងមែនទែនគាត់ក៏ចង់ឈិតយកឱកាសមួយហ្នឹងទម្លាក់ទំនងទៅកាន់ជាងប៉ៃសុនមកធ្វើជាគ្នាគ្នាបពុជាមួយគ្នាដូច្នេះហើយគាត់ក៏បានប្រាប់ទៅកាន់កូនប្រុសរបស់គាត់គឺខុងមីងឆៃថាត្រូវតែរៀបចំចាត់ចែងពិធីជប់លៀងរយៈពេលមួយសប្តាហ៍ទៀតហ្នឹងគឺអញ្ជើញអ្នកក្លាហានជាងប៉ៃសុនមកចូលរួមដើម្បីប្រកាសប្រាប់គេទូទាំងក្រុងចាងហ្វឹងនឹងថាអ្នកក្លាហានចាងប៉ៃសុននឹងធ្វើជាក្នុងបង្អែករបស់ពួកយើងហើយចាប់តាំងពីពេលនឹងតទៅក្នុងក្រុងចាងហ្វឹងនេះគ្រួសារខុងរបស់ពួកយើងប្រកាសជាឈរលំដាប់ថ្នាក់ទី1ជាជីវពំខានអញ្ចឹងខុងមីងឆឺនឹងដែលសារទៅចង់យកចិត្តឪពុករបស់គេដើម្បីឪពុកយល់ព្រមមង្គលការរបស់គេជាមួយនឹងឈិនហ្វៃយោគេក៏បញ្ញាបញ្ញាទៅរៀបចំការងារនឹងភ្លាមៗតែម្ដងក៏លើមកមើលចាងហ្វឹងវិញឬមួយក៏ចាងប៉ៃសុននៅពេលដែលគេបានធ្វើដំណើរមកដល់ផ្ទះវិឡាដែលលោកស្រីមួយរងបានរៀបចំហើយនោះក៏មានអ្នកបម្រើពីរអ្នករួចជាស្រេចកំពុងតែឈររងចាំឲ្យចាងប៉ៃសុននឹងបញ្ជាអញ្ចឹងណាបង្កប់បញ្ជាឲ្យធ្វើការងារបម្រើគាត់ប៉ុន្តែចាងប៉ៃសុនបាននិយាយថាអីណាលោកស្រីមួយរងគាត់នៅទីណាមិនចាំបាច់អ្នកទាំងពីរបម្រើខ្ញុំទេហើយគាត់មកជួបខ្ញុំដោយផ្ទាល់ព្រៀមក្នុងចិត្តរបស់ចាងហ្វឹងឬមួយក៏ចាងប៉ៃសុនរបស់យើងកំពុងតែគិតរំពេចង់រកឧបករណ៍មួយចំនួនដើម្បីរៀបចំសំថ្នាំឲ្យលោកតារបស់ជិនហ្វៃដែលត្រូវជាតាក្មេងរបស់គាត់ហ្នឹងណាព្រោះគាត់សុខភាពខ្សោយណាស់ទៅហើយរំពេចនោះស្រាប់តែខុងមីងឆឺនឹងគេក៏បានដើរទៅដល់ជាមួយនឹងភៀវអំនួតមិនបានមើលឃើញមុខរបស់ចាងប៉ៃសុនឬមួយក៏ចាងហ្វឹងយ៉ាងម៉េចទេទាំងអស់គ្នាមិនដឹងថាចាងប៉ៃសុននឹងគឺជាចាងហ្វឹងទេណាគេក៏លើកសម្បត្តិហើយនិយាយបែបរឿងអឺគាត់ថាសូមគោរពអ្នកក្លាហានចាងប៉ៃសុនខ្ញុំមកជំនួសឲ្យលោកពុករបស់ខ្ញុំដែលគាត់នឹងរៀបចំពិធីជប់លៀងឲ្យលោកក្នុងរយៈពេល2សប្តាហ៍ទៀតសង្ឃឹមថាលោកនឹងមានវត្តមាននៅក្នុងពិធីជប់លៀងរបស់ពួកយើងលោកសម្បត្តិមកនឹងចាងប៉ៃសុននឹងគាត់ក៏បានប្រាយុទ្ធសិលទាញសម្បត្តិនឹងយកទៅដោយជិការទទួលសម្បត្តិនឹងថាគាត់នឹងទៅចូលរួមអញ្ចឹងខុងមីងឆឺគេក៏សប្បាយចិត្តគិតថាការងាររបស់គេបានសម្រេចហើយចំណែកឯរូរូជាមួយនឹងបងស្រីរបស់ខ្លួនឈិនហ្វៃវិញក៏ពុំតែនាំគ្នាខ្វល់ខ្វាយអំពីជម្លោះរបស់ក្រុមហ៊ុននាងជាមួយនឹងឈូប៉ោស្វាងនោះស្រាប់តែក៏ពុំតែនិយាយគ្នាក៏លេចទៅខាងឆ្វេងខាងស្ដាំដែរនឹងគឺឃើញឈូប៉ោស្វាងក៏ពុំតែឈរនៅកន្លែងហ្នឹងគឺមានកដោមានអីយ៉ាងច្រើនហើយគេបានហៅឈិនហ្វៃថាសូមគោរពផងអ្នកបងអឺលោកស្រីសូមគោរពផងលុតជង្គង់ថែមទៀតទាំងអស់គ្នាហើយនៅពេលហ្នឹងគេសុំទោសគេថាខ្ញុំមកនេះគឺមកទទួលទោសសង្ឃឹមថាលោកស្រីនឹងទទួលលើកលែងទោសឲ្យខ្ញុំផងហើយកដោទាំងអស់នេះចាត់ទុកថាខ្ញុំឲ្យរੂរੂទៅចោះបាយបាយរੂរੂគេក៏ទៅធ្វើឲ្យពីអ្នកបងប្អូនឆ្ងល់ខ្លាំងមែនទែនប្រហែលថ្ងៃមុនមកកម្រាមយើងចង់យកការចំណេញពីក្រុមហ៊ុនរបស់យើងហ្នឹង 80% ឥឡូវហ្នឹងមិនបានជាមកសុំទោសយើងទៅវិញតែមានរឿងអ្វីកើតឡើងទៅដល់តែពេល2នាក់ត្រឡប់មកដល់ផ្ទះរੂរੂនេះក៏លេចទៅមើលផ្ទះបាយគឺឃើញចាងហ្វឹងកំពុងតែធ្វើម្ហូបនៅពេលហ្នឹងនាងក៏បាននិយាយប្រាប់ទៅកាន់បងថ្លៃរបស់ខ្លួនគឺចាងហ្វឹងថាខ្ញុំសូមស្បត់បងថ្លៃចាប់តាំងពីនេះតទៅខ្ញុំលែងប្រឆាំងជាមួយបងហើយអរគុណដែលបងបានជួយខ្ញុំតែចាងហ្វឹងគាត់ក៏បាននិយាយមកថាអើយើងមិនប្រកាន់ជាមួយនឹងក្មេងដូចឯងទេឯងកូនក្មេងសុទ្ធហ្នឹងយូយូថាខ្ញុំកូនក្មេងមិនខ្ញុំអាយុ18ឆ្នាំហើយតែប៉ុន្តែបើធៀបជាមួយនឹងអាយុចាងហ្វឹងរាប់ពាន់ឆ្នាំមកវិញអញ្ចឹងហើយបានជាចាងហ្វឹងគាត់មិនប្រកាន់ទេចំណែកឯកូនប្រុសជាមួយនឹងម្ដាយម្ដាយរបស់ឈិនហ្វៃនេះវិញជាមួយនឹងបងប្រុសរបស់នាងចូលមកដល់ជាមួយនឹងសម្បត្តិពណ៌ក្រហមមួយច្បាប់ដែលសម្បត្តិមួយនេះគឺខុងមីងឆឺបានរៀបចំគឺជាលិខិតអញ្ជើញឲ្យគ្រួសារតកូលីវទាំង2ទាំង3ទាំង4 5នាក់ហ្នឹងណាចូលរួមពិធីជប់លៀងរបស់គេនិងអនុញ្ញាតឲ្យគ្រួសារលីវនេះគឺជាអ្នករៀបចំពិធីជប់លៀងនៅតាមទីផងដើម្បីទទួលអ្នកក្លាហានជាងប៉ៃសុនធ្វើជាក្នុងបង្អែករបស់គ្រួសារតកូលខុងនៅពេលដល់ដឹងអញ្ចឹងហើយនេះម្ដាយក្មេងគាត់សប្បាយចិត្តខ្លាំងមែនទែនគាត់ថាអូពេលនេះគ្រួសារលីវរបស់ពួកយើងប្រកាសជារុងរឿងតាមរយៈគ្រួសារខុងហើយពិតជាអរគុណទេវតាខ្លាំងណាស់បើសិនបើយើងរៀបចំកម្មវិធីនេះបានល្អគ្រួសាររបស់យើងប្រកាសជាមានមុខមានមាត់ហើយក៏ល្បីឈ្មោះប៉ុន្តែក្រោយមកខុងមីងឆឺគេក៏បានដើរទៅដល់ហើយក៏បានស្រែកមើលទៅឡើងទំនងថាគេនឹងគឺជាអ្នកដែលមានមុខមានគុណចំពោះគ្រួសារលីវអញ្ចឹងណា
ហើយមិនហើយក្មេងនឹងក៏យកគាត់យកគូអនាគតកូនប្រសាក្រោយមកគាត់ទាំងទៀតដែលគាត់មិនបានរវល់ជាមួយចាងហ្វឹងទេចង់យកកូនប្រសាថ្មីមកជំនួសកូនប្រសាចាស់ទាំងដែលកូនប្រសាចាស់កំពុងតែមានវត្តមាននៅក្នុងផ្ទះតតែលហ្នឹងណាប៉ុន្តែអញ្ចឹងមូលហេតុអីទាំងអស់គ្នាបានជាគេមើលងាយចាងហ្វឹងដល់ថ្នាក់ហ្នឹងការពិតទៅចាងហ្វឹងគេក៏ជាកូនអ្នកមានមុខមានមាត់ដែរប៉ុន្តែនៅក្នុងក្រុងផ្សេងគឺជាកូនកំពូលអ្នកមានម្នាក់ដែរអញ្ចឹងណាប៉ុន្តែដោយសារតែតំណោះនៃការរកស៊ីនោះគូបដិបៈរបស់គ្រួសារគេមួយទៀតនឹងបានបំផ្លិចបំផ្លាញគ្រួសាររបស់ចាងហ្វឹងសម្រាប់គ្រួសារចាងហ្វឹងចោលម្ដាយរបស់ចាងហ្វឹងឃើញថាមានគ្រោះថ្នាក់អញ្ចឹងក៏ប្រាប់ឲ្យកូនរត់គេចតាំងតែកូននោះគឺអត់មានសមត្ថភាពឬជីវវិជ្ជាគុណដូចជាប្រាជ្ញាឈ្នះគេទេអញ្ចឹងហើយគាត់រត់គេចតាមម្ដាយទៅហើយមកដល់ក្រុងមួយនេះគឺក្រុងចាងឆឹងហ្នឹងសភាពហ្នឹងគឺលក្ខណៈជាមនុស្សតែតោអត់មានការងារធ្វើអត់មានឋានៈទេជួបប្រទះជាមួយលោកតារបស់ជុនហ្វៃគាត់មើលដឹងថាចាងហ្វឹងម្នាក់នេះទោះបីជាគេគ្មានអ្វីក៏ដោយប៉ុន្តែគេគឺជាក្មេងដែលមានចិត្តស្មោះសរចិត្តទៀងត្រង់ដូច្នេះហើយគាត់ក៏ស្ម័គ្រចិត្តទទួលគេមកក្នុងគ្រួសារហ្នឹងហើយរៀបចំសំគមឲ្យចាងហ្វឹងហ្នឹងគឺរៀបការជាមួយនឹងចៅស្រីរបស់គាត់ជុនហ្វៃតែម្ដងទៅហើយចាប់តាំងពីនឹងមកហ្នឹងគឺចាងហ្វឹងត្រូវរស់នៅក្រោមដំបូលផ្ទះរបស់ម្ដាយក្មេងរហូតទាំងដែលគ្មានទ្រព្យសម្បត្តិអីមកទេបានធ្វើតែមកជួយការងារទេតិចជួយតិចអញ្ចឹងហើយបានជាគ្នាយើងហ្នឹងគាត់មានអារម្មណ៍ថាមិនបានជាប្រពន្ធហ្នឹងមិនយល់ចិត្តប្តីមិនជឿទុកចិត្តប្តីគឺដោយសារតែមូលហេតុហ្នឹងធម្មតាទេមានតែមកចកេះមករស់នៅក្នុងគ្រួសាររបស់គេអញ្ចឹងណាទទួលបានការសន្តោសប្រោះប្រណីពីគ្រួសាររបស់គេដូច្នេះហើយសំដីអ្វីដែលចាងហ្វឹងនិយាយទៅគេមិនសូវយកជាគតិគិតថាវាបានការបានផលប្រយោជន៍អីប្រមាណទេរបៀបចឹងតចូលមកសាច់រឿងរបស់យើងតទៀតនៅពេលនេះតម៉ាក់របស់ជុនហ្វៃនឹងក៏ហៅអនាគតកូនប្រសាររបស់គាត់គឺអនាគតកូនប្រសារក្រោយនេះឲ្យទៅនិយាយគ្នាក្នុងបន្ទប់ពិសេសរបស់គាត់ទៅកុំឲ្យអ្នកដតីឮគាត់ចាត់ទុកថាចាងហ្វឹងគឺជាអ្នកដតីនៅក្រៅគ្រួសារទេអញ្ចឹងការងារមួយនេះគឺជាការងារដ៏សំខាន់បំផុតសម្រាប់គ្រួសាររបស់យើងមិនគួរឲ្យអ្នកដតីស្ដាប់ឮទេអញ្ចឹងកូនប្រសារមកទៅនិយាយគ្នាក្នុងបន្ទប់របស់គ្រួសាររបស់យើងវិញកន្លែងប្រជុំគ្រួសារហើយក៏ហៅជុនហ្វៃទៅជាមួយទៀតថានេះគឺជាអត្តកម្មគ្រួសាររបស់យើងមិនគួរឲ្យអ្នកក្រៅស្ដាប់ឮទេប៉ុន្តែជុនហ្វៃគាត់មិនទៅពួកអាតង្វើហ្នឹងវាហួសពេកវាអត់មានសុជីវធម៌ពេកអញ្ចឹងនាងក៏ដើរមកអង្គុយកន្លែងតុអាហារដែលជាងផងបានរៀបចំឡើងបន្ទាប់មកហ្នឹងក៏ឃើញអាហារយ៉ាងច្រើនមុនហ្នឹងអត់បានចាប់អារម្មណ៍មើលអាហារថាជាងផងបានរៀបចំប្រមាណមុខនោះទេនៅពេលហ្នឹងជាងផងបាននិយាយថាថ្ងៃនេះបងរៀបចំសម្រាប់អូនដើម្បីអូនញ៉ាំឲ្យឆ្អែតនិងសប្បាយអូនផងដែរនៅពេលនោះជុនហ្វៃគាត់ក៏បានរំលឹកថាថ្ងៃហ្នឹងមិនដឹងយ៉ាងម៉េចទេខ្ញុំបានជួបជាមួយនឹងឈូប៉ោសួងគេបានមកសុំទោសខ្ញុំហើយអត់លែងរករឿងគ្រួសាររបស់យើងបន្តទៀតហើយចាងហ្វឹងលោកដឹងអត់ថាមានរឿងអីកើតឡើងមិនបានជាគេទៅជាអញ្ចឹងជុនហ្វៃនឹងអត់ដែលហៅចាងហ្វឹងថាបងឬមួយក៏អីទាំងអស់គ្នាគឺខ្ញុំទៅខ្ញុំមកអញ្ចឹងហើយលោកអីចឹងហើយនៅពេលនឹងចាងហ្វឹងក៏តបវិញថាប្រហែលជាគេគឺដឹងច្បាស់ថាមិនគួរមានទំនាស់ជាមួយអូនដែលជាមនុស្សស្រីមានសមត្ថភាពទេពកោសលបែបហ្នឹងទេដឹងបានជាគេដកខ្លួននៅពេលនោះជុនហ្វៃគាត់ក៏សើចកថាមើលទៅលោកប្រកាសជាមិនដឹងអីទេអត់អីទេឥឡូវនឹងចាត់តុងចេះតែចោះលើកនេះគ្រូមហន្តរាយគ្រូសាររបស់យើងដែលទៅទំនាស់ជាមួយនឹងជួបបោះសងគឺបានរលីផុតហើយអញ្ចឹងចាប់តាំងពីថ្ងៃតទៅធ្វើអ្វីត្រូវតែប្រយ័ត្នផងកុំបង្កបញ្ហាមកដល់គ្រូសារតទៀតបន្ទាប់មកនឹងក៏នាំគ្នាឈៀអាប់ជាមួយនឹងប្អូនស្រីរੂរੂនឹងតិចទៅប៉ុន្តែនៅក្នុងពេលហ្នឹងពីរអ្នកស្រីស្រីគេទៅសារថាមកហើយនេះមកហូបល្អយើងញ៉ាំមកឆ្ងាញ់ញ៉ាំមកឆ្អែតរីករាយទាំងអស់គ្នាអញ្ចឹងណាដល់ទៅពេលលឺអញ្ចឹងទៅចាងផឹងគាត់ក៏និយាយថាបើអូនចូលចិត្តចាំបងធ្វើបែបហ្នឹងឲ្យរាល់ថ្ងៃញ៉ាំនៅពេលនោះរੂរੂដែលជាប្អូនស្រីនេះក៏លាន់មាត់ថាចាងផឹងអាមនុស្សប្រុសដែលបងស្រីរបស់ខ្ញុំត្រូវការនោះគឺជាដៃគូមួយដែលអាចជួយគាត់ជំរុញគាត់ឲ្យទទួលបានជោគជ័យជាមួយនឹងរបបរកស៊ីរបស់គ្រួសាររបស់យើងមិនមែនត្រូវការប្តីដែលមកចេះតែចំអិនមកហូបឲ្យអញ្ចឹងទេបើអញ្ចឹងមែនបងស្រីរបស់ខ្ញុំប្រកាសជាលំបាកវេទនាទៀតហើយឃើញទេទាំងអស់គ្នាពាក្យអមាត់នឹងប៉ះសិនបាទអ្នកចេះស្ដាប់គឺឈឺចុកចាប់ណាគេមិនមែនត្រូវការប្តីមកធ្វើការងារផ្ទះទេគេត្រូវការប្តីដែលពូកែរកលុយជួយគ្រួសារនាំមុខនាំមាត់មកឲ្យប្រពន្ធនាំមុខនាំមាត់មកឲ្យគ្រួសារឃើញទេមិនតែក្រោយមកបណ្ដាយក្មេងក៏ចេញមកដល់ឃើញពួកគេកំពុងតែញ៉ាំអញ្ចឹងក៏បន្ទោសចាងហ្វឹងចាងហ្វឹងភ្ញៀវមិនតាន់ទៅផងមិនបានឯងញ៉ាំមុនភ្ញៀវអញ្ចឹងហ៎ចំជាគ្មានដឹងអីមែនឆាប់ទៅរៀបចំមកហូបមកសាទៀតមកដើម្បីទុកឲ្យអ្នកប្រុសខំមកញ៉ាំអីហើយតែឆុងទៅតែមកបានផងណែនៅពេលហ្នឹងឯងជិនហ្វៃថាម៉ាកុំហួសហេតុពេកបានអត់នៅពេលហ្នឹងយូយូគេយល់សភាពការក៏បន្លាយបន្លប់នាំម៉ាក់ហ្នឹងចេញទៅខាងក្រៅបាត់ទៅជិនហ្វៃក៏បានប្រាំផ្ញើទៅកាន់ប្តីរបស់ខ្លួននេះថាពេលនេះគ្រួសារខុងនឹងគឺបាននាំលៀបសការៈនាំការងារមកឲ្យគ្រួសារលីរបស់យើងធ្វើធ្វើតែខ្ញុំមិនចូលចិត្តគេក៏ពិតមែនប៉ុន្តែយ៉ាងណាក៏គ្រួសាររបស់យើងមានទំនាក់ទំនងជាមួយគ្នាដែរហើយពួកគាត់ទាំងអស់គ្នាគឺសិទ្ធិសាច់ញាតិរបស់ខ្ញុំទៀតចាំងហ្វឹងថាអត់អីទេអូនកុំអារម្មណ៍អីបងមិនខ្វល់ពីអ្នកតាណាទាំងអស់ទោះបីជាគេនិយាយអីក៏បងមិនចាប់អារម្មណ៍ដែរបងចាប់អារម្មណ៍នឹងខ្វល់ខ្វាយចំពោះតែអូនម្នាក់គត់ហើយនៅពេលនេះជិនហ្វៃថាឥឡូវនេះគេកំពុងតែរៀបចំពិធីជប់លៀងនៅក្នុងគ្រួសារខុងហើយចង់អញ្ជើញអ្នកក្លាហានចាំងបៃសុនមកចូលរួមយើងមិនដឹងថាមុខមាត់របស់គេយ៉ាងម៉េចទេ
ប៉ុន្តែប្រសិនបើយើងបានតាក់ទងជាមួយនឹងអ្នកខ្លាចាំងបៃសុនម្នាក់នោះប្រហែលជាអាចនាំសំណាងល្អមកដល់គ្រួសាររបស់យើងផងដែរនៅពេលហ្នឹងចាំងហ្វឹងគេក៏សួរថាឈិនហ្វៃចុះបងប្រាប់អូនថាបងគឺជាចាំងបៃសុនម្នាក់នោះតើអូនជឿបងអត់ប្តីគាត់និយាយត្រង់ចឹងគាត់ចង់ប្រាប់គាត់ចង់សួរមើលថាជឿអត់បើជឿគាត់ប្រាប់ទាំងអស់តែឈិនហ្វៃវិញអត់ជឿទេគាត់និយាយបោះហ្នឹងគឺអត់ជឿត្មងនាងថាក្រៅពីតកូលដូចគ្នាហ្នឹងហើយឈ្មោះស្តៀងគ្នាបន្តិចហ្នឹងតើបងមានអ្វីដែលមានចំណុចស្តៀងជាមួយនឹងអ្នកខ្លាហានម្នាក់នោះទៅហើយកំខ្វល់អីម្យ៉ាងវិញទៀតខ្ញុំក៏មិនចង់រស់នៅក្នុងជីវភាពជីវពន្ធរបស់អ្នកខ្លាហានអីដែលមានគេគោរពទូទាំងក្រុមបែបហ្នឹងដែរខ្ញុំគ្រាន់តែចង់ដឹកនាំគ្រួសារតកូលលីវឲ្យមានការរុងរឿងនិងរីកចម្រើនជាពិសេសគឺក្រុមហ៊ុនរបស់យើងដំណើរការទៅល្អបែបហ្នឹងបានហើយនៅពេលហ្នឹងចាំងហ្វឹងថាបានអូននិយាយមិនបងប្រកាសជាធ្វើតាមអូនហើយហើយគេក៏មិននិយាយរឿងនឹងបន្តទៅទៀតទៅព្រោះគេគិតថាវាក៏មិនជារឿងសំខាន់អីដែរដល់ពេលដឹងគង់តែដឹងនឹងឯងក្លែងមកមើលអាចៅទូរទស្សន៍ឯវិញនៅពេលនេះគេបានយកថ្នាំអាចារ្យមកឲ្យលោកតាប៉ុន្តែមកហ្នឹងមិនមែនយកថ្នាំមកដោយសន្តិចិត្តទេគឺចង់មកសួរលោកតាថាលោកតាផ្ទះវិឡាមកក្នុងនៅឯជីក្រុងដែលលោកតាទុកចោលរយៈពេលជាង10ឆ្នាំមកហ្នឹងអត់មានឲ្យទៅណាផងគួរតែឲ្យមកខ្ញុំទៅលោកតាព្រោះលោកតាជិតទៅដែរហើយហ្នឹងម្យ៉ាងវិញទៀតខ្ញុំក៏ជួយជ្រោមជ្រែងគ្រួសារហ្នឹងយូរណាស់មកហើយដែរតាដឹងទេនៅពេលដែលខ្ញុំទៅជួយគ្រួសារតកុលខុងនោះគេឲ្យតោះសម្បត្តិមកខ្ញុំយ៉ាងច្រើនហើយខ្ញុំជួយគ្រួសារយើងច្រើនដែរដូចជាមិនបានអីសោះមានតែជួយការងារទៅឲ្យជនវ័យហ្នឹងនៅពេលហ្នឹងលោកតាគាត់ខឹងយ៉ាងខ្លាំងគាត់ថាចេញទៅអាទូរទស្សន៍ចេញទៅអាចៅទូរទស្សន៍យើងមិនឲ្យអីសូម្បីតែឯងមកសែនទេបើឲ្យទៅឯងមិនយូរមិនឆាប់ឯងប្រកាសជានាំទុកមកដល់គ្រួសាររបស់យើងជាមិនខានទេតែមើលមុខរបស់ទូរទស្សន៍ហ្នឹងគឺធ្វើអូគឺអត់មានឈឺចាប់បានតិចទេដល់ទៅពេលលោកតាច្រឡោតខ្លាំងពេកទៅណាថាចេញគេបាយជាយកដៃមកសង្កត់ស្មារបស់លោកតាជាប់ថាលោកតាបានហើយកំប្រឹងរើខ្លាំងបបេក្រែងលោកតានឹងសុខភាពខ្សោយឯងនាំតែប៉ះពាល់ទៅដល់សុខភាពរបស់លោកតាទេម្យ៉ាងវិញទៀតទោះបីជាលោកតាប្រឹងប្រែងឲ្យជន់ហ្វៃហ្នឹងនៅជាមួយនឹងចាំងហ្វឹងយ៉ាងណាក៏ដោយបើអត់ពីលោកតាទៅនឹងនាងគង់ទៅរៀបការជាមួយនឹងខុងវិញឈឺដដែលហ្នឹងប៉ុន្តែមិនយូរមិនឆាប់ទេបើនាងមិនបានចំណេញឲ្យដល់គ្រួសារខុងទេនោះខុងវិញឈឺក៏មិនពេញចិត្តនាងយ៉ាងយូរដែរមិនដូចជាខ្ញុំទេដែលជួយគ្រួសារខុងរបស់គេយ៉ាងច្រើននោះអញ្ចឹងថ្ងៃមុខថ្ងៃក្រោយគ្រួសាររបស់យើងប្រកាសជាត្រូវពឹងផ្អែកមកលើខ្ញុំនឹងឯងលោកតាគាត់ខឹងខ្លាំងពេកទៅគាត់ក៏ច្រានឆ្នាំនឹងកំពប់អស់ដល់ពេលនោះកូនប្រសាស្រីក៏មកដល់គឺម្ដាយរបស់ឈិនហ្វៃនឹងគាត់សួរថាណែលោកប៉ាមិនបានជិះលោកប៉ាធ្វើអញ្ចឹងចៅប្រុសខំយកឆ្នាំមកឲ្យហើយមិនបានជិះច្រានជិះឲ្យកំពប់អណ្ណរដែរអញ្ចឹងនៅពេលនោះក៏ធ្វើឲ្យលោកតាគាត់កាន់តែខឹងទៀតគាត់ក៏ខកខួតឈាមហើយក៏សន្លប់អត់បងស្មារតីបាត់ទៅត្បូងត្បូងឡៅនឹងកូនប្រសាស្រីដែលជាម្ដាយរបស់ឈិនហ្វៃនឹងគាត់ក៏ភ័យដែរគាត់ថាអាចជាងាយយកអញ្ចឹងមកនិយាយអីខ្លះបានជិះលោកតាខឹងដល់ថ្នាក់ហ្នឹងនេះអាខ្លួនឯងមកនិយាយតែសោះហ្នឹងបន្ទោសតកូនឆោឡាស្ដីបន្ទោសទៅកាន់កូនប្រុសប្រមាណម៉ាត់បន្តិចក្រោយមកកូនប្រុសក៏តវិញថាអ្នកម៉ាក់គិតមើលច្បាស់មើលរាល់ដងនៅពេលដែលអ្នកម៉ាក់ចង់ឲ្យឈិនហ្វៃរៀបការជាមួយនឹងខុងមិញជឹកនោះគឺលោកតាតែងតែមករារាំងត្រូវអត់ប៉ុន្តែនៅពេលនេះប្រសិនបើគ្មានលោកតាទេនោះគ្រួសារហ្នឹងគាត់ជិះត្រិតថិតក្រោមការគ្រប់គ្រងរបស់ពួកយើងទាំងស្រុងហើយមែនទេអញ្ចឹងអ្នកម៉ាក់គួរតែគិតម្ដងទៀតថាតានេះគឺជាឱកាសឬមួយក៏យើងគួរតែមើលលោកតាបន្តទៀតបន្តិចក្រោយមកហ្នឹងសត្វឈិនហ្វៃក៏ចូលទៅដល់ល្មមឈិនហ្វៃក៏ស្រែកហៅលោកតាមានរឿងអីលោកតាមានរឿងអីមិនបានជាអញ្ចឹងលោកតាមុននឹងអត់កើតអីឯណា